ការប្រកួតដើម្បីដណ្ដើមយកកៅអីឡើងទៅកាន់វគ្គ4ក្រុមចុងក្រោយរវាងក្រុមជម្រើសជាតិអង់គ្លេសទល់នឹងក្រុមជម្រើសជាតិ The Viking Norway អាចនឹងត្រូវបានពន្យាពេលព្រោះការប្រកួតអាចនឹងជួបគ្រោះអាកាសធាតុនៅរដ្ឋ Florida ក្រុមជម្រើសជាតិអង់គ្លេសនឹងត្រូវប្រឈមមុខជាមួយនឹងបញ្ហាអាកាសធាតុម្ដងទៀតមុនការប្រកួតវគ្គ8ក្រុមចុងក្រោយនៅក្នុងព្រឹត្តិការណ៍ World Cup ឆ្នាំ2026ដែលពួកគេនឹងត្រូវជួបតទល់គ្នាជាមួយនឹង The Viking Norway ដែលការប្រកួតនេះនឹងត្រូវធ្វើឡើងនៅក្នុងកីឡដ្ឋាន Hard Rock Stadium នៅរដ្ឋ Florida នៃសហរដ្ឋអាមេរិកដែលបញ្ហាមួយនេះអង់គ្លេសធ្លាប់បានជួបម្ដងហើយនៅក្នុងវគ្គ16ក្រុមចុងក្រោយពេលប៉ះគ្នាជាមួយនឹងម្ចាស់ផ្ទះមិចស៊ីកូដែលការប្រកួតត្រូវបានពន្យាពេលរហូតដល់1ម៉ោងឯណោះហើយបន្ទាប់មកការប្រកួតនោះអង់គ្លេសក៏បានយកឈ្នះទៅលើក្រុមជម្រើសជាតិមិចស៊ីកូហើយបានទម្លាក់ក្រុមជម្រើសជាតិមិចស៊ីកូនៅក្នុងលទ្ធផល3-2ហើយឡើងមកដល់វគ្គ8ក្រុមចុងក្រោយនេះប៉ុន្តែនៅពេលនេះអង់គ្លេសជួបបញ្ហានេះម្ដងទៀតហើយអ្នកព្យាករណ៍តុនិយមបានឲ្យដឹងថាសីតុណ្ហភាពនៅទីក្រុង Miami អាចនឹងឡើងដល់34អង្សានៅពេលដែលការប្រកួតចាប់ផ្ដើមដំបូងប៉ុន្តែបើយោងតាមកីឡាករដែលបានរត់លេងនៅលើទីលានដែលបញ្ចេញកម្លាំងច្រើននោះពួកគេអាចនឹងមានអារម្មណ៍ថាក្តៅរហូតដល់40អង្សាឯណោះព្រោះនៅពេលដែលក្រុមកីឡាកររត់លេងនៅលើទីលានដែលក្រោមអាកាសធាតុក្តៅដូច្នេះនោះញើសពួកគេនឹងហូរចេញមិនបានល្អនោះទេដូច្នេះហើយធ្វើឲ្យពួកគេមានអារម្មណ៍ថាក្តៅកាន់តែខ្លាំងលើពីនេះទៅទៀតអ្នកព្យាករណ៍អាកាសធាតុបានព្យាករណ៍ថាការប្រកួតនេះអាចនឹងមានភ្លៀងផ្គររន្ទះនៅមុនការប្រកួតឬអំឡុងពេលពាក់កណ្ដាលនៃការប្រកួតបើយោងតាមបទបញ្ញត្តិកីឡានៅសហរដ្ឋអាមេរិកប្រសិនបើមានរន្ទះកើតឡើងនៅក្នុងរង្វង់8ម៉ាយលនៅជុំវិញកីឡាដ្ឋានដូច្នេះហើយការប្រកួតនឹងត្រូវផ្អាកភ្លាមៗដើម្បីធានាសុវត្ថិភាពដល់ក្រុមកីឡាករនិងអ្នកទស្សនាផងដែរដូច្នេះហើយក្រៅពីការប្រកួតដណ្ដើមយកកៅអីឡើងទៅកាន់វគ្គពាក់កណ្ដាលផ្ដាច់ព្រាត់នៃព្រឹត្តិការណ៍ World Cup នៅក្នុងឆ្នាំ2026នេះក្រុមជម្រើសជាតិអង់គ្លេសនិងក្រុមជម្រើសជាតិ The Viking Norway នឹងត្រូវប្រយុទ្ធរួមគ្នាជាមួយនឹងអាកាសធាតុដ៏លំបាកនៅរដ្ឋ Florida ផងដែរដូច្នេះហើយសម្រាប់បងប្អូនទាំងអស់គ្នាយល់យ៉ាងម៉េចដែរជាមួយនឹងការប្រកួតមួយនេះហើយគិតថាការប្រកួតមួយនេះអង់គ្លេសជាអ្នកយកឈ្នះឬមួយក៏ក្រុម Norway ជាអ្នកយកឈ្នះព្រោះការប្រកួតរបស់អង់គ្លេសធ្លាប់បានជួបបញ្ហានេះម្ដងទៅហើយនៅក្នុងវគ្គ16ក្រុមចុងក្រោយទល់នឹងក្រុមម្ចាស់ផ្ទះមិចស៊ីកូហើយអង់គ្លេសក៏បានយកឈ្នះមិចស៊ីកូនៅក្នុងលទ្ធផល3-2ចុះបើសិនជាការប្រកួតមួយនេះនឹងមានរឿងនេះកើតឡើងម្ដងទៀតថាតើអង់គ្លេសនៅតែអាចយកឈ្នះទៅលើ Norway ឬមួយក៏ The Viking Norway អាចយកឈ្នះទៅលើក្រុមជម្រើសជាតិអង់គ្លេសហើយយប់នេះយើងនឹងជួបគ្នាជាមួយនឹងការប្រកួតរវាងក្រុមតោកំណាចអង់គ្លេសនឹងត្រូវប៉ះគ្នាជាមួយនឹង The Viking Norway នៅវេលាម៉ោង 4 ទៀបភ្លឺ